សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅឧតុនិយមស្ដីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី20ខែតុលាឆ្នាំ2023 ព្យុះត្រូពិចទី16ឈ្មោះសាន់បាទីពីពាន់បីរយដប់ប្រាំមួយនៅឈូងសមុទ្រតុងកឹងប្រទេសចិននិងរំកិលចូលមកកាន់ឆ្នេរសមុទ្រនៃភាគខាងត្បូងប្រទេសចិនកាតានីធ្វើឲ្យប្រព័ន្ធសម្ពាធខ្ពស់ក្របដណ្ដប់លើតំបន់ខ្ពង់រាបភាគខាងជើងនៃព្រះរាជាណាចក្រកម្ពុជាខណៈពេលដែលមានខ្យល់មូសុងកម្រិតមធ្យមបានកើតឡើងតែព្យុះទី16ឈ្មោះសាន់បានីពុំមានឥទ្ធិពលផ្ទាល់មកលើកម្ពុជាទេស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ
ខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយក្របដណ្ដប់លើផ្ទៃដីពី30ទៅ40%លើពីនេះខ្យល់មូសុងនៃរដូវបានបោកបក់លើសមុទ្រអាដាមែននិងឆុងសមុទ្រថៃប្រការនេះបណ្ដាលឲ្យមានភ្លៀងធ្លាក់នៅក្នុងកម្រិតខ្សោយទៅមធ្យមក្នុងនោះតំបន់ខ្លះអាចមានភ្លៀងធ្លាក់បង្គួរជាមួយនឹងទំហំទឹកភ្លៀងក្របដណ្ដប់លើផ្ទៃដីពី40ទៅ50%ជាពិសេសនៅរាជធានីភ្នំពេញតំបន់មាត់សមុទ្រនិងត
sai đọc bọc cửa sông thôn thiên tắc nô ô tô nữ dũng, ngay tìm mập hấy, khai tổ lá, chân năm bì bò mập hấy bầy, xôm ọ côn.